សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសៅរ៍ទី 18ខែកុម្ភៈឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរ៉ាភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមនាងហុងចិនដានឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះ សម្ព័ន្ធមិត្តអាមេរិកមានសកទិដ្ឋិនិយមអំពីដំណោះស្រាយនយោបាយទៅលើចំនួននៅប្រទេសស៊ីរីសហភាពអឺរ៉ុបទន្ទឹងរងចាំការអះអាងជាថ្មីឡើងវិញពីអនុប្រធានាធិបតីអាមេរិកនៅក្នុងទស្សនកិច្ចដែលនឹងមកដល់រុស្ស៊ីមានការប្រុងប្រយ័ត្នទៅលើការលាលែងពីដំណែងរបស់លោកហ្វ្លីននិងច្រានចោលការរឹតបន្តឹងជាងមុនទៅលើប្រទេសអ៊ុយក្រែន នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីពលរដ្ឋខ្មែរនិងអាមេរិកកាំងមានទស្សនៈចម្រុះលើរដ្ឋាភិបាលរបស់លោកត្រាំក្នុងពេលជិត1ខែដំបូងនិងសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលប្រទេសមីយ៉ាន់ម៉ាចង់បានផ្ដល់តាំងច្បាស់លាស់អំពីការរំលោភបំពានប្រឆាំងក្រុមរោហីងយ៉ាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិនដាសូមអញ្ជើញចិនដាបាទ ចាសសូមអរគុណលោកវឌ្ឍនាលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington សម្ព័ន្ធមិត្តរបស់អាមេរិកបាននិយាយថាបន្ទាប់ពីកិច្ចប្រជុំកាលពីថ្ងៃសុក្រជាមួយនឹងលោករ៉េកធីលឺសិនរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកពួកគេត្រូវបានលើកទឹកចិត្តថាសហរដ្ឋអាមេរិកនឹងគាំទ្រដល់ដំណោះស្រាយនយោបាយទៅលើចំនួននៅក្នុងប្រទេសស៊ីរី លោក Sigma Gabriel រដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់បានថ្លែងប្រាប់អ្នកកាសែតនៅក្នុងទីក្រុងបនដែលកិច្ចប្រជុំកំពូល G20 កំពុងប្រព្រឹត្តទៅថាអ្នកចូលរួមទាំងអស់ចង់រកដំណោះស្រាយនយោបាយដោយសារតែដំណោះស្រាយដោយប្រើប្រាស់យោធាតែម្យ៉ាងមិនអាចនាំឲ្យឈានទៅដល់សន្តិភាពនៅក្នុងប្រទេសស៊ីរីនោះទេ លោក Tillerson បានជួបជាលើកដំបូងនៅក្នុងកិច្ចប្រជុំបន្ទាប់បន្សំនានាជាមួយនឹងអ្នកតំណាងមកពីប្រចាំប្រទេសនិងអារ៉ាប់ក៏ដូចជាប្រទេសទូគីផងដែរមុនកិច្ចប្រជុំនោះចាប់ផ្ដើមបណ្ដាមន្ត្រីការទូតបានព្យាយាមស្វែងរកការពន្យល់បញ្ជាក់អំពីថាតើរដ្ឋបាលអាមេរិកថ្មីរបស់លោកប្រធានាធិបតីដូណាល់ត្រាំបានកែប្រែគោលនយោបាយរបស់ខ្លួនទៅលើប្រទេសស៊ីរីជាក់ស្ដែងទៅលើអនាគតរបស់លោកប្រធានាធិបតីបាសាអាល់អាសាដឬយ៉ាងណា នៅក្រោមរដ្ឋបាលរបស់អតីតប្រធានាធិបតីលោកប្រាក់អូបាម៉ាសហរដ្ឋអាមេរិកបានទទូចឲ្យលោកអាសាតចុះចេញពីដំណែងដែលបានធ្វើឲ្យអាមេរិកមានបញ្ហាជំរងចម្រាស់ជាមួយនឹងរុស្ស៊ីដោយសារតែរុស្ស៊ីគ្រប់គ្រងមេដឹកនាំស៊ីរីលោកត្រាំបានសង្កត់ធ្ងន់ទៅលើកិច្ចសហប្រតិបត្តិការជិតស្និទ្ធជាងមុនជាមួយនឹងប្រទេសរុស្ស៊ីក្នុងការកម្ចាត់ ក្រមរដ្ឋអ៊ីស្លាមអនុប្រធានាធិបតីអាមេរិកលោកម៉ៃក់ផែនសធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសបែលហ្សិកនិងជួបជាមួយនឹងមេដឹកនាំសហភាពអឺរ៉ុបចំណងតាក់ទងខាងសេដ្ឋកិច្ចនិងការបដិញ្ញាខាងសន្តិសុខពីអាមេរិកចំពោះអឺរ៉ុបនិងខ្ល้ายជារបៀបវារៈកម្ពុជានៅក្នុងកិច្ចប្រជុំនេះអឺរ៉ុបសង្ឃឹមថានឹងរឹតចំណងរវាងបណ្ដាប្រទេសនៅជាប់មហាសមុទ្រអាត្លង់ទិកជាមួយនឹងសេតវិមានឡើងវិញ ចាប់តាំងពីរដ្ឋបាលអាមេរិកថ្មីឡើងកាន់តំណែងកាលពីខែមុនក្នុងរដ្ឋធានីវ៉ាស៊ីនតោនមកលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានធ្វើសេចក្តីថ្លែងការណ៍មួយចំនួនដែលធ្វើឲ្យមេដឹកនាំអឺរ៉ុបមានការព្រួយបារម្ភជាឧទាហរណ៍លោកគាំទ្រឲ្យចក្រភពអង់គ្លេសចាកចេញពីសហភាពអឺរ៉ុប លោក James Mattis រដ្ឋមន្ត្រីក្រសួងការពារប្រទេសរបស់លោកត្រាំបានធ្វើទស្សនកិច្ចទៅកាន់ទីស្នាក់ការអង្គការអូតង់នៅក្នុងរដ្ឋធានីប្រុកសែលស៍កាលពីដើមសប្តាហ៍នេះ លោកបានអះអាងជាថ្មីឡើងវិញចំពោះជំហររបស់លោកត្រាំដែលថាសមាជិកដទៃទៀតរបស់អង្គការអូតង់គួរតែបន្ថែមការចំណាយទៅលើការការពាររបស់ខ្លួនប្រសិនបើពួកគេនៅចង់បានការគ្រប់គ្រងពីសហរដ្ឋអាមេរិកនោះអឺរ៉ុបក៏មានការព្រួយបារម្ភអំពីការស្ងើចសរសើររបស់ប្រធានាធិបតីអាមេរិកថ្មីទៅលើដៃគូរុស្ស៊ីរបស់លោកគឺលោកវ្លាឌីមៀពូទីននៅក្នុងខណៈពេលដែលការប្រជុំមុខដាក់គ្នានៅក្នុងប្រទេសអ៊ុយក្រែននៅតែបន្តហើយយុធារុស្ស៊ីបន្តមានវត្តម
ូវការនៃការបង្កើតទំនាក់ទំនងសម្រាប់ពាណិជ្ជកម្មនិងការវិនិយោគនៅក្នុងជំនួបលើកដំបូងបង្អស់របស់លោកជាមួយនឹងរដ្ឋ
មន្ត្រីការបរទេសចិនគឺលោកវ៉ាងយីនេះបើយោងតាមក្រសួងការបរទេសអាមេរិកនៅក្នុងសម្រងរបស់ក្រសួងការបរទេសចិនបានឲ្យដឹងថាភាគីទាំងពីរបានព្រមព្រៀងគ្នាទៅលើកិច្ចសហប្រតិបត្តិការពង្រឹងផ្នែកសេដ្ឋកិច្ចហិរញ្ញវត្ថុហើយនិងសន្តិសុខលោក James Mattis រដ្ឋមន្ត្រីក្រសួងការពារប្រទេសរបស់អាមេរិកបានប្រាប់ដល់សម្ព័ន្ធមិត្តអឺរ៉ុបថាសន្តិសុខអាមេរិកមានទំនាក់ទំនងជាមួយនឹងសន្តិសុខអឺរ៉ុបដោយលោកបានពណ៌នាគោលការណ៍ការពារជារួមរបស់អង្គការអូតង់ថាជាការបដិញ្ញាដ៏មុតមាំលោកបានធ្វើអត្ថាធិប្បាយយ៉ាងដូចនេះនៅក្នុងសន្និសីទសន្តិសុខមួយនេះដែលនៅទីនោះមានប្រមុខរដ្ឋនិងគណៈប្រតិភូមកពីទូទាំងពិភពលោកប្រមូលផ្តុំគ្នាក្នុងគណៈពេលមួយដែលពិភពលោកមិនមានភាពប្រកបប្រជានោះរុស្ស៊ីបានប្រតិកម្មដោយការពារខ្លួននិងប្រុងប្រយ័ត្នក្នុងសប្តាហ៍នេះបន្ទាប់ពីការលាលែងពីតំណែងរបស់លោក Michael Flynn ទីប្រឹក្សាសន្តិសុខជាតិរបស់លោកប្រធានាធិបតី Donald Trump លោក Michael Flynn ត្រូវបានចាត់ទុកថាជាមនុស្សដែលមានទំនាក់ទំនងល្អបំផុតម្នាក់ជាមួយនឹងរដ្ឋាភិបាលក្រុងក្រឹមឡាំងនៅក្នុងរដ្ឋបាលថ្មីរបស់លោក Trump ក្តីសប្បាយរីករាយដំបូងបង្អស់របស់រុស្ស៊ីនៅពេលលោកប្រធានាធិបតី Trump ឡើងកាន់តំណែងកំពុងតែបាត់បង់បន្តិចម្តងបន្តិចម្តងបន្ទាប់ពីការលាលែងពីតំណែងរបស់លោក Flynn ហើយលោក Trump បានស្នើឲ្យរុស្ស៊ីប្រគល់តំបន់ក្រែមៀទៅឲ្យប្រទេសអ៊ុយក្រែនវិញរុស្ស៊ីបានចាត់ទុកលោក Flynn ជាបុគ្គលសំខាន់ម្នាក់ក្នុងការធ្វើឲ្យទំនាក់ទំនងរវាងរុស្ស៊ីនិងអាមេរិកប្រសើរឡើងក្រុមដែលមានទំនាក់ទំនងជាមួយក្រុមរដ្ឋអ៊ីស្លាមបានវាយប្រហារនិងសម្លាប់ទាហានរដ្ឋាភិបាលអស់យ៉ាងហោចណាស់ចំនួន18នាក់នៅប៉ែកខាងកើតប្រទេសអាហ្វហ្គានីស្ថានក្រមមន្ត្រីបានបញ្ជាក់ថារឿងនេះគឺជាការពិតកាលពីថ្ងៃសុក្រការប៉ះទង្គិចគ្នាដ៏ប្រឡាយនេះបានកើតឡើងនៅក្នុងសង្កាត់ឌីបាឡានៃខេត្តជាប់ព្រំប្រទល់ណានកាហាដែលនៅទីនោះកងកម្លាំងអាហ្វហ្គានីស្ថានបានធ្វើការប្រយុទ្ធប្រឆាំងនឹងក្រុមរដ្ឋអ៊ីស្លាមជាមួយនឹងការគាំទ្រពីកងកម្លាំងផ្លូវអាកាសរបស់សហរដ្ឋអាមេរិកប្រភពពីសន្តិសុខខេត្តបានឲ្យដឹងថាក្រុមដែលស្មោះស្ម័គ្រនឹងក្រុមរដ្ឋអ៊ីស្លាមមួយក្រុមធំបានធ្វើការវាយប្រហារដល់គូឲ្យភ្ញាក់ផ្អើលទៅលើប៉ុស្តិ៍ជួរមុខយោធាជាតិអាហ្វហ្គានីស្ថានពី3ទិសដៅដែលបានបង្កឲ្យមានការវាយប្រហារធ្ងន់ធ្ងរអស់រយៈពេលប្រមាណម៉ោងប្រភពព័ត៌មានដដែលនោះបញ្ជាក់ថាសមាជិកក្រុមរដ្ឋអ៊ីស្លាមយ៉ាងហោចណាស់ចំនួន8នាក់ត្រូវបានសម្លាប់ហើយ12នាក់ទៀតរងរបួសចំណែកឯទាហានរដ្ឋាភិបាលបានស្លាប់អស់យ៉ាងហោចណាស់ចំនួន18នាក់កងកម្លាំងសន្តិសុខប៉ាគីស្ថានបានអះអាងថាជនសម្លាប់សង្ស័យជនសង្ស័យរដ្ឋអ៊ីស្លាមជាង100នាក់នៅក្នុងប្រតិបត្តិការសន្តិសុខទូទាំងប្រទេសដធំមួយកាលពីថ្ងៃសុក្រក្រោយពីមានការបំផ្ទុះគ្រាប់បែកអត្តឃាតដ៏ប្រឡាយនៅក្នុងទីសក្ការៈបូជាស៊ូហ្វីដែលបានបណ្តាលឲ្យមនុស្សជាង80នាក់ស្លាប់បាត់បង់ជីវិតលោកឧត្តមស្នេយ៍អាស៊ីហ្វហ្គាហ្វរអ្នកនាំពាក្យរបស់យោធាប៉ាគីស្ថានបានបង្ហោះសារលើបណ្ដាញសង្គម Twitter ថាការសម្លាប់និងការចាប់ខ្លួនជាច្រើនទៀតគឺជាលទ្ធផលនៃប្រតិបត្តិការដោយផ្អែកលើការស៊ើបការសម្ងាត់និងការបោសសម្អាតការវាយប្រហារកាលពីថ្ងៃប្រហោះនៅក្នុងខេត្តស៊ីននៅឯទីសក្ការៈបូជាស៊ូហ្វីដ៏ល្បីល្បាញគឺជាការវាយប្រហារធំបំផុតមួយនៅក្នុងការវាយប្រហារនានាធានាធិបតីថ្មីរបស់សហរដ្ឋអាមេរិកគឺលោក Donald Trump ដែលបានចូលកាន់តំណែងអស់រយៈពេលជិត1ខែមកហើយចាប់តាំងពីថ្ងៃទី20ខែមករាមកនោះបានធ្វើឲ្យពលរដ្ឋជាច្រើនទាំងនៅអាមេរិកនិងនៅជុំវិញពិភពលោកភ្ញាក់ផ្អើលចំពោះចំណាត់ការមួយចំនួនរបស់លោកដែលគេនឹកស្មានមិនដល់យ៉ាងណាក៏ដោយអ្នកតាមដាននយោបាយសហរដ្ឋអាមេរិកនៅកម្ពុជាយល់ថាកម្ពុជាអាចរៀនសូត្រពីភាពច្របូកច្របល់ដែលកំពុងកើតមានឡើងនៅសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកត្រាំកញ្ញាហ៊ានសុជាតានៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅក្នុងអំឡុងពេលជាង3សប្តាហ៍ដំបូងក្រោមរដ្ឋបាលនៃប្រធានាធិបតីអាមេរិកថ្មីលោក Donald Trump ប្រជាពលរដ្ឋអាមេរិកនិងពិភពលោកញាក់ផ្អើលចំពោះចំណាត់ការរបស់លោកទោះបីជាយ៉ាងណាក៏ដោយអ្នកតាមដាននយោបាយអាមេរិកនៅកម្ពុជាយល់ថាខណៈពេលមានការភ្ញាក់ផ្អើលចំពោះការដឹកនាំរបស់លោក Trump កម្ពុជាអាចរៀនបានច្រើនពីស្ថានភាពដ៏ច្របូកច្របល់ដែលកំពុងកើតឡើងនៅសហរដ្ឋអាមេរិកក្រោមរដ្ឋបាលថ្មីនេះលោក Donald Trump ដែលមិនមានបទពិសោធន៍នយោបាយតតែសោះបានធ្វើឲ្យពលរដ្ឋអាមេរិកបារម្ភពីលទ្ធផលនៃការដឹកនាំរបស់លោក Trump
មួយសប្តាហ៍បន្ទាប់ពីលោកដូណាល់ត្រាំចូលកាន់តំណែងជាប្រធានាធិបតីលោកបានសម្រេចចេញបទបញ្ជាហាមឃាត់ជនភៀសខ្លួននិងជនបន្តប្រវេសន៍មកពីប្រទេសចំនួន 7ដែលមានប្រជាជនភៀសច្រើនកាន់សាសនាអ៊ីស្លាមមិនឲ្យចូលក្នុងសហរដ្ឋអាមេរិកក៏ប៉ុន្តែបទបញ្ជារបស់លោកត្រូវបានតុលាការអាមេរិកទាត់ចោលហើយក្រុមហ៊ុនពិភពលោកធំៗដូចជាក្រុមហ៊ុន លោកទីលឹមកុសលវ័យ 29 ឆ្នាំជានិស្សិតបញ្ចប់ការសិក្សាផ្នែកសិក្សាអន្តរជាតិនៃសាកលវិទ្យាល័យភូមិភ្នំពេញដែលបច្ចុប្បន្នកំពុងសិក្សាថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ផ្នែកគោលនយោបាយសាធារណៈនៅក្នុងចក្រភពអង់គ្លេសក៏សម្គាល់ឃើញថាលោកដូណាល់ត្រាំពិតជាបានអនុវត្តតាមគោលនយោបាយដែលលោកបានប្រកាសក្នុងយុទ្ធនាការឃោសនាបោះឆ្នោតពិតមែនក៏ប៉ុន្តែក៏សល់យល់ថាសកម្មភាពរបស់ប្រធានាធិបតីរូបនេះបានបង្កចលាចលដល
យុវជនកម្ពុជារូបនេះមានការភ្ញាក់ផ្អើលចំពោះភាពច្របូកច្របល់ដែលកំពុងកើតមានឡើងនៅលើទឹកដីសហរដ្ឋអាមេរិកបន្ទាប់ពីការប្រួយផ្ដាំគំនិតដល់អ្នកស្មានមិនដល់របស់លោកដូណាល់ត្រាំ មួយថ្ងៃក្រោយការចូលកាន់តំណែងរបស់លោកដូណាល់ត្រាំស្ត្រីអាមេរិករាប់ម៉ឺននាក់ដែលមានទាំងតារាហូលីវូដផងនោះបានធ្វើដំណើរមកពីរដ្ឋធានីនានានៃសហរដ្ឋអាមេរិកដើម្បីទាមទារឲ្យលោកដូណាល់ត្រាំគោរពសិទ្ធិត្រី លោក អូវីរៈ លើកឡើងថាប្រជាពលរដ្ឋអាមេរិកជាទូទៅហ៊ានសម្ដែងមតិដោយសារពួកគេមានទំនុកចិត្តទៅលើឯករាជ្យភាពនៃប្រព័ន្ធតុលាការនិងមន្ត្រីអនុវត្តច្បាប់មន្ត្រីរាជការរបស់យើងមិនឯករាជ្យនៅក្នុងប្រទេសគឺមន្ត្រីរាជការមិនអាចចូលបាក់បានឬបើតែឯករាជ្យមិនអាចធ្វើតាមអបាយបាយទេតាមអ្នកដែលអនុវត្តច្បាប់ហ្នឹងគឺគាត់មិនអៀងជាទឹកតុលាការអនុសាសន៍ទាំងអ្នកមិនខ្វល់ទេគឺទុកចិត្តប្រព័ន្ធតុលាការគឺទុកចិត្តលើសន្តិសុខគឺគេ
្នារវាងស្ថាប័នធំធំនៃសហរដ្ឋអាមេរិកនិងការអនុវត្តច្បាប់ជាធំដែលស្របតាមឆន្ទៈរាជនេះគឺជាមូលហេតុដែលប្រទេសនេះអាចក្លាយជាប្រទេសមហាអំណាចលោកយឹមសុវណ្ណធ្វើការប្រៀបធៀបការត្រួតពិនិត្យតុល្យភាពអំណាចរវាងសហរដ្ឋអាមេរិកនិងកម្ពុជាយ៉ាងដូចនេះប៉ុន្តែនៅប្រទេសកម្ពុជាយើងមិនចឹងទេតុលាការមិនឯករាជ្យតុលាការក្រោមអធិបតេយ្យរបស់អ្នកនយោបាយតុលាការមិនបានកាត់សេចក្តីប្រកបដោយយុត្តិធម៌ទេជាពិសេស
ការពីខែវិច្ឆិកាកន្លងទៅពលរដ្ឋអាមេរិកបានបោះឆ្នោតឲ្យលោកដូណាល់ត្រាំមកពីគណៈបក្សសាធារណរដ្ឋធ្វើជាប្រធានាធិបតីទី 45របស់សហរដ្ឋអាមេរិកមហាសេដ្ឋីអចលនៈទ្រព្យលោកដូណាល់ត្រាំរូបនេះបានចូលកាន់តំណែងជាប្រធានាធិបតីបន្តពីលោកបារ៉ាអូបាម៉ាកាលពីថ្ងៃទី 20ខែមករា បន្ទាប់ពីលោកដូណាល់ត្រាំជាប់ឆ្នោតជាប្រធានាធិបតីមានបាតកម្មនឹងការតវ៉ាជាច្រើនបានកើតមានឡើងនៅលើទឹកដីសហរដ្ឋអាមេរិកអ្នកជំនិតនិងអ្នកដែលលោកត្រាំតែងតាំងឲ្យធ្វើការនៅក្នុងរដ្ឋបាលរបស់លោកត្រូវបានគេមើលឃើញថាមិនមានបទពិសោធន៍ក្នុងការធ្វើការនៅក្នុងសេដ្ឋវិមានរដ្ឋបាលរបស់លោកត្រាំក៏បានបង្កើតឲ្យមានការសង្ស័យថារដ្ឋបាលនេះមានទំនាក់ទំនងរួចលាក់ជាមួយប្រទេសរុស្ស៊ីដែលជាគូប្រជែងដ៏មានឥទ្
ដ្ឋនិងតុលាការអាមេរិកដែលឆ្លើយតបទៅនឹងការគ្រប់គ្រងរបស់លោកដូណាល់ ត្រាំតាំងពីដើមអាណត្តិនេះគឺជាព្រឹត្តិការណ៍ចម្លែកមួយនៅសហរដ្ឋអាមេរិកទស្សនវិជ្ជានេះជារឿងចម្លែកមួយរបស់ខ្ញុំដែលមើលសហរដ្ឋអាមេរិកដែលមានប្រកបចិត្តជាទីខ្លួនកាន់លោកតាយុទ្ធ2ឆ្នាំទៅ7ឆ្នាំបានមានប្រតិកម្មឯកជាប្រតិភិតក៏តែត្រង់ក៏ឡើងពីបញ្ហាខ្លួនដូច្នេះវាឃើញហើយខំក៏ឡើងតែមិនក៏ថាបីជាបាក់ទៅគាត់ប្រឆាំងនឹងអ្វីដែលជាដំណើរការរបស់រដ្ឋបាលឬដំណើរការនយោបាយរបស់សហរដ្ឋយ៉ាងណាក៏ដោយលោកថាការអនុវត្តនៅសហរដ្ឋអាមេរិកមិនអាចយកមកប្រៀបធៀបនឹងកម្ពុជាឬឲ្យកម្ពុជាសិក្សាបាននោះទេដោយសារប្រទេសទាំងពីរមានរបបគ្រប់គ្រងដោយឡែកពីគ្នាពោលគឺកម្ពុជាអនុវត្តតាមរបបសភានិយមរីឯសហរដ្ឋអាមេរិកអនុវត្តតាមរបបប្រធានាធិបតីនិយមរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំហ៊ានសុជាតា VOA ពីបាលប្រទេសមីយ៉ាន់ម៉ាថ្លែងថាខ្លួនត្រូវការភស្តុតាងច្បាស់លាស់មួយមុនពេលបើកការស៊ើបអង្កេតទៅលើរបាយការណ៍ដែលបានចេញផ្សាយដោយអង្គការសហប្រជាជាតិបានចោទប្រកាន់កងកម្លាំងសន្តិសុខរបស់ខ្លួនថាបានរំលោភបំពានប្រឆាំងក្រុមរ៉ូហីងយ៉ាលោកឆាពួងជួនសេចក្តីរាយការណ៍ពីរដ្ឋធានី Washington ហើយអ្នកស្រីស៊ូពេជិនដាជួនសេចក្តីប្រែសម្រួលដូចតទៅទីប្រឹក្សាពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកការទប់ស្កាត់អំពើប្រល័យពូជសាសន៍លោកអាដាម៉ាឌៀងបានថ្លែងថាក្រុមជនជាតិភាគតិចរ៉ូហីងយ៉ារស់នៅក្នុងប្រទេសមីយ៉ាន់ម៉ាទទួលរងការរំលោភបំពានយ៉ាងធ្ងន់ធ្ងរដែលអំពើនេះអាចចាត់ទុកថាជាឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិក៏ប៉ុន្តែលេខាធិការអចិន្ត្រៃយ៍ក្រសួងការបរទេសមីយ៉ាន់ម៉ាលោកអូចូហ្សាយ៉ាបានថ្លែងការពីថ្ងៃទី7ខែកុម្ភៈកន្លងទៅនេះថាយើងមានជំហរច្បាស់លាស់ការចាប់ប្រកាន់ទាំងនេះមានលក្ខណៈធ្ងន់ធ្ងរណាស់លោកក៏បានថ្លែងបន្ថែមទៀតថាបើទោះជាយ៉ាងណាក៏ដោយការចាត់ប្រកាន់តែមួយមុខនោះវាមិនគ្រប់គ្រាន់ទេហើយប្រសិនបើគេបង្ហាញពីភស្តុតាងច្បាស់លាស់ពីករណីនេះនោះយើងនឹងបើកការស៊ើបអង្កេតលើការចាត់ប្រកាន់ទាំងនេះលោកអូចូហ្សាយ៉ាក៏បាននិយាយបន្តក្នុងសម្ដីដើមថាយើងបានបង្កើតគណៈកម្មការស៊ើបអង្កេតរួចហើយដែលដឹកនាំដោយលោកឧបនាយករដ្ឋមន្ត្រីគណៈកម្មការនេះនៅកំពុងធ្វើការនៅឡើយហើយនៅមិនទាន់បញ្ចប់ការស៊ើបអង្កេតនៅឡើយទេប្រសិនបើគេរកឃើញថាការចាត់ប្រកាន់ទាំងនេះជាការពិតនោះយើងនឹងចាត់វិធានការដែលចាំបាច់ទីប្រឹក្សាពិសេសរបស់អង្គការសហប្រជាជាតិលោកអាដាម៉ាឌៀងបាននិយាយកាលពីថ្ងៃទី6ខែកុម្ភៈថាប្រសិនបើមានការធ្វើទុកបុកម្នេញដោយផ្អែកលើអត្តសញ្ញាណរបស់ពួកគេដែលមានដូចជាការសម្លាប់ការធ្វើទារុណកម្មចាប់រំលោភនិងបង្ខំឲ្យផ្លាស់ទីលំនៅយ៉ាងរីករាលដាលឬក៏មានលក្ខណៈជាប្រព័ន្ធនោះទង្វើទាំងនេះគឺជាឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិហើយជនដែលប្រព្រឹត្តអំពើទាំងនេះនឹងត្រូវរងការចោទប្រកាន់ពីបទឧក្រិដ្ឋកម្មអន្តរជាតិលោកដេងថ្លែងបន្តទៀតថារបាយការណ៍សង្ខេបដែលបានចេញផ្សាយដោយការិយាល័យរបស់ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សការពីសប្តាហ៍មុនបានចោទប្រកាន់ថាកម្លាំងសន្តិសុខរបស់មីយ៉ាន់ម៉ាបានរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរប្រឆាំងនឹងជនស៊ីវិលនៅតំបន់ផ្នែកខាងជើងរដ្ឋខាញ់ចាប់តាំងពីមានការកើនឡើងអំពើហិង្សានៅក្នុងតំបន់នោះនាពេលថ្មីៗនេះអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានចេញផ្សាយរបាយការណ៍មួយកាលពីថ្ងៃទី6ខែកុម្ភៈកន្លងទៅនេះដែលបានចោទប្រកាន់កងកម្លាំងរដ្ឋាភិបាលមីយ៉ាន់ម៉ាពីបទចាប់រំលោភនិងប្រព្រឹត្តអំពើហិង្សាផ្លូវភេទផ្សេងទៀតទៅលើស្ត្រីនិងក្មេងស្រីរ៉ូហីងយ៉ាមានអាយុពី13ឆ្នាំឡើងទៅក្នុងអំឡុងពេលប្រតិបត្តិការសន្តិសុខរបស់ខ្លួននៅតំបន់ផ្នែកខាងជើងរដ្ឋខាញ់កាលពីចុងឆ្នាំ2016
Lục đánh bàn âm biểu nếu ai miền ca sợ bằng kết tên lưu cả này tiếng ní, đòi xa bàn ai gửi ích, rùm tàng cọng nẹ sân kết ca ăn rã chiết phong đài. Nơi khả nông dịch đầy thay lành ca mùi rồi bỏ ăn ca xa phụ chi chiết, bàn bằng hành bị cái đầy bà răm tên lưu cả nạ ca mạc ca đã trở bàn tàn tăng đòi rạc thạp hiệp bà mì dân má. Đầm bây sợ bằng kết tên lưu cả này rùm lục bằng biên tàng nú, cư bộ kế mặt bàn rô khơi thà miền phò tăng, rư miền phò tăng mần cục rốt đầm bây chào bộ cắn bị tùng vừa khó chấp tăng nị tê. កាវីប្រហាទៅលើក្រមរោហិងយ៉ាដែលភ្នាក់ងារដួលនៅក្នុងរដ្ឋរខាញ់ប្រទេសមីយ៉ាន់ម៉ាបានរៀបរៀងដាយ៉ាងខ្លាំងនិងមានលក្ខណៈជាប្រព័ន្ធក្នុងអំឡុងពេលនៃការផ្ទុះអំពើហិង្សានាពេលថ្មីៗនេះចាប់ផ្ដើមពីថ្ងៃទី9ខែតុលាគឺនៅពេលដែលកងកម្លាំងយាមព្រំដែនចំនួន9នាក់ត្រូវបានសម្លាប់ដោយគេសង្ស័យថាធ្វើឡើងដោយក្រុមបះបោនោះ ក្រុមជនជាតិភាគតិចរ៉ូហីងយ៉ាកាន់សាសនាអ៊ីស្លាមមន្ត្រីបានអនុញ្ញាតឲ្យខ្លាយជាពលរដ្ឋមីយ៉ាន់ម៉ាបន្ទាប់បីជាពួកគេបានរស់នៅក្នុងប្រទេសមីយ៉ាន់ម៉ារាប់ចំនួន 20,000 ដែរអង្គការសហប្រជាជាតិមានចំនួន 用ตามระบายการระบบการยาลายอดัมสนองการองการสหประชาชาติบานปันสมานแท้มีจุนเจียดโรฮิงญาประมาณ66,000ประมาณเนี่ยบานรุดเพียคลวนเจงปีรัฐคานโจขนองประเทศบังคลาเดชหาจำนวนประมาณ26,000ปอนเนี่ยเซิงเตี้ยบานพลัดตีลุมเนื้อจับตั้งปีแค่ตุลากรมเสือบังเกตระบบองการสหประชาชาติบานสมเพียเนี่ยเคยหายการแต่งอ้อได้ปุ๊กเก้บานปรับแท้การในรุมลุบบังเปลี่ยนดังนู้ทั่วล่างได้กองต่อมียันมา กองกำลังยิมพรมแดนนั่งคลาสเตียทเวลางดอยกองกำลังปุลีแนะนำเปี้ยระบอรัฐาภิบาลมียันมาโลกจอเทคือชินะตัวบานระบายการนิมนเกบ้านปรับ VOA กาปีสัปดาห์มุนแท้คลวนนั่งจับดามทเวกาเสือบังเกตเลือกการในแตงนี้เอาไว้ดักเกสโซเซในขนมระบายการนี้คือเวียดทุนทงโงนะโลกบ้านไทยบรรตอติดหายังมีนกระไดบารัมคลั่งปีปัญหานี้ លោកឧបនាយករដ្ឋមន្ត្រីអូមិនស៊ូនឹងដឹកនាំគណៈកម្មការស៊ើបអង្កេតដើម្បីដោះស្រាយបញ្ហានេះឲ្យបានឆាប់បំផុតប្រសិនបើការស៊ើបអង្កេតរកឃើញនឹងទទួលបានភស្តុតាងច្បាស់លាស់ទៅលើការចោទប្រកាន់ទាំងនេះនោះយើងនឹងចាត់វិធានការចាំបាច់នានាពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំសុភិចិន្តា VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោក តទៅទៀតនេះនាងហុងចិនដានឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញចិនដាបាទ ចាសសូមអគុណលោកវឌ្ឍនាទីភ្នាក់ងារផ្ដល់ជំនួយរបស់អង្គការសហប្រជាជាតិប្រមានថាពួកគេមានរយៈពេលពីខែនៅក្នុងប្រទេសសូម៉ាលីដែលរងគ្រោះដោយសារគ្រោះរាំងស្ងួតដើម្បីផ្ដល់ជំនួយសង្គ្រោះបន្ទាន់បន្ថែមទៀតសម្រាប់ប្រជាពលរដ្ឋរាប់លាននាក់និងបញ្ជាគ្រោះមហន្តរាយអង្គការសហប្រជាជាតិប៉ាន់ស្មានថាប្រជាពលរដ្ឋសូម៉ាលីពាក់កណ្ដាលឬស្មើនឹងចំនួន ប្រមាណ 6 លានពីសានាកំពុងរងការគម្រាមកំហែងពីគ្រោះរាំងស្ងួតដែលរីករាលដាលពីតំបន់នៅប៉ែកខាងជើងដែលរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរនោះការិយាល័យឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិកំពុងតែស្នើដល់រដ្ឋាភិបាលកេនយ៉ានិងស៊ូដង់ខាងត្បូងឲ្យបង្ហាញពីវាសនារបស់បុរសជនជាតិស៊ូដង់ខាងត្បូងពីរនាក់ដែលត្រូវបានគេចាប់ពង្រត់កាលពីខែមុននៅក្នុងរដ្ឋធានីណៃរ៉ូប៊ីគ្មាននរណាម្នាក់បាន
chang nu te chap tang pi puok ke teang pi ban bat khluon mok neak chumnieng ka roba ongka saprachea chiet muoy krom chue tha ka chap pongrot khluon puok ke teang pi mien chop pe pon nang kong kamlang santisok nei prateh Kenya nang prateh Sudan khang tbong email dal chao prakan tehien alamong dal dak top nei khnung prateh Litoy ani pi bot romlop saep santovek trou banchun teu bandang prapon sapsai poramien ni ni khnung srok nei khnung sapdah ni ni
ដែលជាហេតុការណ៍ចុងក្រោយបំផុតចំពោះអ្វីដែលក្រុមមន្ត្រីអង្គការអូតង់និយាយថាជាយុទ្ធនាការព័ត៌មានក្លែងក្លាយរបស់រុស្ស៊ីដែលមានគោលបំណងធ្វើឲ្យការគ្រប់គ្រងរបស់សាធារណជនទៅលើយោធារបស់សម្ព័ន្ធមិត្តមានការថយចុះ ភរិយារបស់លោកប្រធានាធិបតីស៊ីមបាក់វេគឺលោករូបឺតមូកាបេបាននិយាយថាស្វាមីរបស់អ្នកស្រីដែលឈានដល់វ័យ95នៅសប្តាហ៍ក្រោយនេះនឹងជាបេក្ខជនទី1នៅក្នុងការបោះឆ្នោតនៅឆ្នាំក្រោយនេះបើទោះបីជាលោកនឹងត្រូវទទួលមរណភាពក៏ដោយដោយថ្លែងសន្ត្រកថានៅក្នុងការប្រមូលផ្តុំសាធារណៈមួយរបស់គណៈបកកណ្ដាលអំណាចZANU-PF អ្នកស្រី Grace Mugabe បាននិយាយថាទោះបីជាលោកប្រធានាធិបតីទទួលមរណភាពនៅមុនពេលបោះឆ្នោតក៏ ដោយក៏ប្រជាពលរដ្ឋស៊ីមបាក់វេរាប់លាននាក់នឹងបោះឆ្នោតជូនលោកនៅឆ្នាំក្រោយនេះ ប្រធានស្ថាប័នដែលខ្លមមើលកិច្ចព្រមព្រៀងសន្តិភាពឆ្នាំ2015ដែលមិនរឹងប៉ឹងរបស់ប្រទេសស៊ូដង់ខាងត្បូងបានបង្កឲ្យមានភាពចម្រូងចម្រាសដោយនិយាយថាក្រុមឧទាមដែលប្រយុទ្ធនឹងរដ្ឋបាលរបស់លោកប្រធានាធិបតីសាវ៉ាលខឺគួរតែត្រឡប់ទៅកាន់រដ្ឋធានីជូបាវិញហើយប្រគល់ខ្លួនទៅឲ្យរដ្ឋាភិបាល កម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន ខ្មែរ.voanews.com.ហើយនៅវេលាយប់នេះសូមលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលក